សាញ់ក្តីស្រឡាញ់ដោយព្រះយេស៊ូវពិតជារកគុំបានឡើយតេតេតេពិតជារកគុំបានសឡើយទុំតែមួយតែគុំនៅចិត្តបងតើគឺទុំហើយជាតួសាញ់ក្តីឡាញ់រងគ្មានទេឲ្យដូចទ្រង់នោះគ្មានសល់គឺទ្រង់ហើយជាតួសាច់ក្តីស្រឡាញ់ទ្រង់គង់ចិត្តតែជួយមើលថែរកថ្ងៃដាំទឿនទូមានតខស្គងទ្រង់លុបចិនតោព្រោះស្រឡាញ់ក្តីទុកព្រួយគង់ទូទួលទុំជុំវិញស្មួនសំបានជាព្រះលំកំសានចិត្តអក្រៀនទេឲ្យដូចទុំមេតាពោពេញស្មួនសំបានជាព្រះលំកំសានចិត្តចៅក្រំលើលោកីកាត់តទូរជនឲ្យត្រឹមរួចខ្លួនតែព្រះគ្រីសុនដោពិតខ្ញុំបាំងបោត្រង់លើភ្លេងតូឲ្យអានិតឲ្យរងវាន់ជាមរតកនឹងជីវិតទៀតខានពិតឲ្យខ្ញុំក្នុងដំអ្នកព្រះក៏គ្មានទេឲ្យដូចទ្រង់ជាម្ចាស់